នេះហើយបងប្អូនអាទូរស័ព្ទ R55 Pro ដែលបងប្អូនយើងសុំមើលសុំឲ្យខ្ញុំថតម្ដងទៀតមកបងបាទអស់ហើយឬនៅនៅអានេះណាអឺថ្មីប្រអប់តម្លៃតែ220,000ទេ RAM 8 GB 256 Android បញ្ជាក់ជូនឲ្យហើយណាការប្រើរបស់វាកម្មវិធីវាដូចតែ Vivo ដូចតែ Oppo អញ្ចឹងបាទហើយសួរប្រើបាទ SIM 2បងប្អូនណាអញ្ចឹងអ្នកដែលគាត់សុំមើលបងអស់នៅអីនៅនេះ accessory វានៅក្នុងនឹងទាំងអស់មានឆ្នាំងសាកមានអីមួយ set បាទមានកាសទៀតហ៊ឺបាទអញ្ចឹងសម្រាប់អ្នកដែលគាត់ទិញទៅតម្លៃ220,000នេះខ្ញុំធានាមួយឆ្នាំយកទៅប្រើមានបញ្ហាខ្ញុំ7ថ្ងៃខ្ញុំដូរថ្មីជូនវិញណាបញ្ជាក់ជូនឲ្យហើយម៉ាស៊ីនមួយឆ្នាំបងប្អូនអញ្ចឹងអាវ៉ាន់ថ្មីបាទហើយខ្ញុំយកមកលើកនេះគឺអត់ច្រើនប្រហែលទេដូចបងប្អូនឃើញអញ្ចឹងប្រហែលជា20 30 40គ្រាប់ទេបាទហើយច្រើនសម្រាប់ខ្ញុំនឹងប្រហែលតតែ6 7 800គ្រឿងអីបាទនឹងបានច្រើនបងប្អូនណាអញ្ចឹងអានេះមានតែប៉ុណ្្នឹងឯងដោយសារតែបងប្អូនយើងខ្ញុំផុសវីដេអូមុនមុនទៅគាត់អឺ comment សួរហ្នឹងហើយ comment សួររហូតបងអឺបងអស់អា R55 Pro នៅអស់នៅបាទដូចគាត់ធ្លាប់ប្រើទៅវាល្អមិនអីមិនគាត់តាមសួរយើងតទៀតអញ្ចឹងណាអញ្ចឹងបញ្ជាក់ថានេះនៅទេហើយទិញបានតាមរយៈ TikTok ឬក៏ទៅដល់ហាងប្រាប់ថាមើលតាមវីដេអូខ្ញុំដើម្បីបានតម្លៃហ្នឹងដូចជាបានការធានាជូនហ្នឹងឬក៏មួយទៀតបងប្អូនអាចតាក់ទងទៅកាន់ page បានដែល page របស់ខ្ញុំមានឈ្មោះថា admin តូឡាបាទដាក់ admin មកដាក់តូឡាមកគឺចេញនេះនៅក្នុងរូបអញ្ចឹងអរគុណ។